ហើយអូយមកវិញពីងអឺចូលដីចូលដីអឺអឺចូលដីកាន់កាន់ពិលកាន់ពិលកាន់ពិលមកអូអូអូនេះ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 អូយឡងលវើកហ្មងណាអ្នកគ្នាបានមួយហើយមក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 ដាក់ថងដាក់ថងដាក់ថងបាយហើយអ្នកនេះនេះនេះ បានមកណា បានច្រើនហើយបានច្រើនហើយ អូសឹកចង់អូណាគេចាប់បានក្តាម បានបានបើអ្នកគ្នាអើយអូយបានមួយមឹកមួយឡងប៉ុណ្ណានេះហ្មងណាអឺជាតិណាស់អ្នកគ្នាធំមែនតេនឃើញទេអ្នកគ្នាឃើញអត់នេះខែហ្នឹងគឺចាប់ផ្ដើមមានមឹកមានបកាហើយបើសិនជាបងប្អូនចង់មកចាក់ចាក់ទៀតឥឡូវទៅមកឃើញអត់អ្នកគ្នាគឺសប្បាយមែនតេនមកសមុទ្រមានតែពីរអ្នកបងប្អូនណាអូអានេះបានមួយបាច់អាចពីហ្នឹងហ្មងណា បើសិនជាបងប្អូនគាត់ធ្លាប់មកចាក់មឹកចាក់ពគាគឺគាត់ដឹងហ្មងឲ្យតែដល់ខែ10 11 12នេះគឺគាត់នាំគ្នាមកលេងសមុទ្រហ្មងហើយបើបងប្អូនចង់ចាក់បានច្រើនណាបងប្អូនមកលេងបានមុនគេមកដោយសារតែឥឡូវហ្នឹងគឺវាចាប់តែផ្ដើមឡើងដបងដបងអញ្ចឹងគឺអត់សូវមានបងប្អូនយើងគាត់មករកទេអញ្ចឹងពេលដែលយើងមករកនេះគឺយើងឃើញពគាឃើញមឹកឡើងច្រើនមែនទែនហ្មងហើយពេលដែលបងប្អូនមកនេះកុំភ្លេចយកពិលហើយយើងយកស្នហើយសម្ភារៈដាក់មកផងបើមិនជាបងប្អូនមកតែខ្លួនគឺដឹងតែស្ដាយហ្មងដោយសារតែពេលបងប្អូនដើរកាត់មាត់ទឹកហ្នឹងគឺឃើញភ្នែកពគាភ្លឺភ្លឺហ្មងអ្នកនរគ្នាដូចខ្ញុំអញ្ចឹងណាអ្នកនរគ្នាខ្ញុំមិនដឹងចាក់មួយណាទុកមួយណីទេព្រោះអីពគាពេលដែលយើងឈរហ្នឹងគឺវាឡើងវារត់បុកជើងយើងភុចភុចយកតែម្ដងណាហើយបើថាមឹកវិញគឺអត់សូវមានទេអ្នកនរគ្នាយើងដើរមកជុំពីរជុំអីទៅយើងប៉ះបានមឹកមួយអញ្ចឹងណាតែបើនិយាយរឿងពគាវិញអ្នកនរគ្នាគឺសបោមែនតែនអត់ខកម្ដងហ្មងពេលដែលបងប្អូនមកលេងសមុទ្រអីនេះគឺដឹងតែបានហ្មងអ្នកនរគ្នារឿងពគាមួយគឺអត់ចេះអត់ហ្មង ភ្លើងមួយចាំងភ្នែកតិចមើលដឹងបានបានបានធំណាថងធំមកវិញនេះក្តៅនេះនេះ អូយយកមកនេះនេះ ធំ នេះ ក្តៅមួយនេះ អើយក្តៅសេះក្តៅសេះមួយអូយអានេះមិនដឹកពេញពីងពិតប្រកបមែនណាឃើញទេដល់ពេលទឹកងាយទេអ្នកនរគ្នាវាវានៅអឺគៀនគៀនភក់ហើយអាហ្នឹងទឹកងាយខ្លាំងមែនទេហ្មងនេះមើលមើលមឹកមឹកមឹកអូឃើញឃើញឃើញដងមឹកដល់ខែដងមឹកហីអើយបានមួយអើយអើយនេះអ្នកនរគ្នាមឹកស្នោកណាបើសិនជាអ្នកនរគ្នាចង់មកថងអើយមកខាំណៃអូយវាខាំមែនណាអូយនិយាយមែននេះអ្នកនរគ្នាបើសិនជាអ្នកនរគ្នាចង់មកអឺដងមឹកណាមកដងនៅខែថ្មីបាននេះដល់ខែដងមឹកហើយអើយអាមកមកខាំណៃមិនវាខាំ ខាំ អូយមកអូយខាំមែននេះ ខាំឈឺ អូយខាំឈឺហ៎ ណាកន្លែងវាខាំមួយនោះ អូធំអូសបាយដងដងមឹកដងមឹកនៅខែថ្មីខែតកង់សាយនេះ នៅកែបគេងឯងដែរប៉ុន្តែអត់ដែរដឹងសោះថាកែបយើងគឺសបោអាខ្យងប្រមយដុំហៃនេះខ្លាំងមែនទែនអ្នកទាំងអស់គ្នាហើយពេលដែលថ្ងៃខ្ញុំទៅនឹងឃើញគាត់ពងកាយនេះគឺខ្ញុំភ្ញាក់មែនទែនមកដោយសារតែពេលគាត់កាយមកគឺគាត់ហុចឲ្យខ្ញុំមើលគឺខ្យងប្រមយមហៃអាតូចតូចអ្នកទាំងអស់គ្នាហើយពេលដែលគាត់កាយនេះគឺគាត់មានសភាពមានអីទេគឺគាត់កាយដៃយកហ្មងហើយបើសិនជាមានសភាពទៀតមិនដឹងថាកាយបានច្រើនមិនទេអ្នកទាំងអស់គ្នាអើយហើយឡើងសបោហ្មងណាអ្នកទាំងអស់គ្នាគ្រាន់ប៉ុន្តែយើងចុះភក់កាយថ្ងៃហ្នឹងបើសិនជាខ្ញុំបានធៀមកាធៀមអីទៅថាខ្ញុំចោះកាយដែរនឹងអរគ្នាព្រោះអីឃើញគាត់កាយតំណងសបាយហើយខ្យងនេះគឺដូចអាខ្យង6 20យើអាធំធំគ្រាន់តែវាតូចជាងអញ្ចឹងណាហើយខ្យងនេះដែរដល់យើងយកទៅត្រាំទឹកសមុទ្រណាអ្នកនរគ្នាវាជ្រះដីសិនចាំយើងយកទៅធ្វើម្ហូបញ៉ាំអញ្ចឹងណាយើងធ្វើអីក៏បានដែរតាមបងប្អូនចូលចិត្តទេ បានតែក្តាមទៀតគេ អូបានក្តាមមែនអូឡយម៉េះអឺ តាជាប អឺនេះបានក្តាមមែនទេ